ជំរងសូមជម្រាបសួរលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីព័ត៌មានពេលថ្ងៃត្រង់របស់ VOD ជាទីមេត្រីមេតិការព័ត៌មានសំខាន់ៗសម្រាប់ថ្ងៃប្រហោះទី 23 ខែមីនាឆ្នាំ 2017 នេះរួមមានតុលាការកាត់ទោសឲ្យលោកជួសសម្លាប់ជាប់ពន្ធនាគារ 1 ជីវិតកម្ពុជាចាត់ទុកការវាយតម្លៃរបស់សមាជិកសភាអាស៊ានថាជាទស្សនៈខ្មៅងងឹត រួមទាំងព័ត៌មានសំខាន់ៗមួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់ លំដាប់តទៅនេះខ្ញុំបាទពេជ្រចម្រុងសូមជូនព័ត៌មានពិស្ដា សាលាដំបូងរាជធានីភ្នំពេញសម្រេចប្រន់ទាទោសបុរសឈ្មោះអឺតអាងហៅជួបសម្លាប់ជាប់ពន្ធនាគារអស់រយៈពេលមួយជីវិត ដោយចាត់ថាបានបាញ់សម្លាប់លោកកែមលីកាលពីឆ្នាំ2016លោកចៅក្រមលៀងសំណាត់បានប្រកាសសាលក្រមដោយបានចាប់ប្រកាន់ឈ្មោះអឺតអាងបានបាញ់សម្លាប់លោកកែមលីពីបទឃាតកម្មកឹកទុកជីមុននិងបទកាន់កាប់និងដឹកជញ្ជូនអាវុធដោយគ្មានការអនុញ្ញាតដោយយោងតាមមាត្រា 200 និងមាត្រា490នៃក្រមប្រំពាត់ដោយដាក់ពន្ធនាគារមួយជីវិតបន្ទាប់ពីប្រកាសសាលក្រមភ្លាមចៅក្រមបានបញ្ជាឲ្យឆ្មាំពន្ធនាគារ នោមលោកជួបសម្លាប់ផ្តិតមេដៃលើសារក្រមនោះរួចឲ្យបញ្ជូនទៅពន្ធនាគារវិញខណៈនោះលោកជួបសម្លាប់បានបង្ហាញទឹកមុខធម្មតាហាក់ដូចជាពុំមានការភ័យអើលទេក្រៅពីចៅក្រមប្រកាសប្រន់ទាទោសដាក់គុកមួយជីវិតនោះលោកចៅក្រមឲ្យដឹងទៀតថាជួបសម្លាប់មានសិទ្ធិប្តឹងទៅឧទ្ធរណ៍តាមនីតិវិធីដោយមិនឲ្យផុតពីរយៈពេលមួយខែគិតចាប់ពីថ្ងៃប្រកាសសារក្រមនេះទោះជាបែបនេះក្តី លោកយងផានិតមេធាវីការពារក្តីឲ្យលោកជួបសម្លាប់បានថ្លែងប្រាប់អ្នកសារព័ត៌មាននៅមុខតុលាការថានេះជារឿងអយុត្តិធម៌ចំពោះកូនក្តីរបស់លោកហើយលោកថានឹងពិភាក្សាជាមួយកូនក្តីដើម្បីប្តឹងឧទ្ធរណ៍សូមឲ្យបន្ធូរបន្ថយទោសដល់កូនក្តីរបស់លោកលោកកែមលីអ្នកវិភាគបញ្ហាសង្គមដល់ល្បីត្រូវបានថ្មិនកំភ្លើងបាញ់សម្លាប់នៅស្តាម៉ាតក្បែរស្តុបបូកូរាជធានីភ្នំពេញកាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2016 លោកនេះស្ដាប់ជាទីមេត្រីផ្លូវមួយខ្សែប្រវែងជាង 3 គីឡូម៉ែត្រត្រូវបានរដ្ឋាភិបាលពង្រីកជាផ្លូវកៅស៊ូប៉ុន្តែការអភិវឌ្ឍនេះធ្វើឲ្យប៉ះពាល់ពលរដ្ឋជាច្រើនគ្រួសារពលរដ្ឋអះអាងថាផលប៉ះពាល់នេះត្រូវបានផ្ដល់មិនត្រូវបានផ្ដល់សំណងដល់ពួកគេនោះឡើយករណីនេះអាជ្ញាធរឲ្យដឹងថាផ្ទះខ្លះសង់លើចំណីផ្លូវរាយការណ៍ដោយលោកបូសាវីពីខេត្តសៀមរាប ពលរដ្ឋនៅស្រុកពួកខេត្តសៀមរាបឲ្យដឹងថាលំនៅឋាននិងរបងផ្ទះពលរដ្ឋជាច្រើនគ្រួសារនៅឃុំខ្នាតរងការខូចខាតដោយសារពង្រីកផ្លូវតែមិនទទួលបានសំណងពលរដ្ឋនៅភូមិខ្នាតលោកមនលៀបប្រាប់វីអូឌីថារយៈពេលច្រើនថ្ងៃមកនេះកងកម្លាំងវិស្វកម្មអគ្គបញ្ជាការបានឈូសកំទេចចោលរបងផ្ទះនិងវាយកំទេចចោលលំនៅឋានពលរដ្ឋអស់ជាច្រើនគ្រួសារដើម្បីពង្រីកផ្លូវនៅក្នុងឃុំខ្នាតដែលលោកថាធ្វើឲ្យពួកគាត់ជួបការលំបាក
đóng, dòng rôm đòi bộ quát đầu tì. Bà con là lập bông nhóm bằng cao phí quan chiêng là này, tập lập bông hay là xin giam mà mắc, phí quan này, bắn tay đôi cho phụ kia ấy nhóm đọc tiếc, cho bực nhóm bằng cao phí quan quan này, bộ quát tất là lập bông bò đôi khi nè, để cho khi nhóm tràn xe tiền. Cầm lăng cái đó, cầm lăng vi phạm cam có hạ kiện chưa ca, trên cụ như khang, mô bị khang hạ kiện chưa ca mà khuyên đập lạ lì cái chân máu tập tay bỏ hạ kiện chưa ca mà. Lúc bằng tòa tháp bộ rốt đã rộng phát bạc bộ là bị kẻ áp vọt ní miền trùm nguồn bày phùm ở rùm miến phùm khả nát phùm cục trách nhận phùm bày khlục. Mế phùm khả nát lục chân ở đằng thà. Cá áp vọt phleo cà xu rộng bỏ rốt tháp vị bà ní. Thuôi khát bóng trọc xâm bát bộ rốt rộp mơn đô la bằng tài lục thá rốt tháp vị bà l. Mình bàn phát xâm nón nụ tì đòi tháp tiạc bộ rốt khá. Xong lửa đây chùm này phleo. Lúc bằng tòa tháp miền bộ rốt khá mình phân chất. Nâng mùi chùm nuôn dù lọc ở áp vọt, lúc bằng thay em tháp tiếc bộ rốt khá. Chúc nằm bọn ở nhà thốt chịt áp sở ra, hãy xin là xóm xoàng làng bình đòi phổ miến cài hàm khuẩn.
ពីបីនោះវារបស់ប្រទេសមួយទៀតប្រទេសពីបីនោះវារបស់ប្រទេសមួយទឹកស្ទួងជាមួយម៉ឺនបាទនៅខេត្តបងច្រើនណាបើទៅខេត្តត្បូងទៅខេត្តត្បូងសំបីតាពីបៃស្រុកមួយទឹកស្ដារដែរឡើយគេមិនបានហ៊ានបៃទេសុខសាន្តករណីនេះអភិបាលស្រុកពួកលោកម៉ៅវិសុទ្ធមានប្រសាសន៍ថាពលរដ្ឋដែលរងផលប៉ះពាល់នោះមិនទាន់មានស្ថិតិច្បាស់លាស់នោះទេដោយលោកថាកំពុងធ្វើរបាយការណ៍លោកសំដែងការសោកស្ដាយពីការខូចខាតលំនៅឋាននិងទ្រព្យសម្បត្តិពល
ក្រុមហ៊ុនសំណងពីផលប៉ះពាល់នៃការពង្រីកផ្លូវនោះទេមិនទាន់មានគម្រោងផ្ដល់សំណងពីផលប៉ះពាល់នៃការពង្រីកផ្លូវនោះទេមិនទាន់មានគម្រោងមួយសម្រាប់មកតាក់ទៅឬហើយអាចសំណងធំៗក៏មិនទាន់បានទៅទៅតាក់ការមិនទាន់បានទៅរីបញ្ជាក់ទៅនោះដូចកងកំពុងនោះមានរីបានណាដែលទៅតាមហើយខ្លះទៅរីពេញចុះដែរដូចជាគ្រឿងទៅទៀតតាមស្មោះ អ្នកខ្លួមមើលការរំលោភសិទ្ធិមនុស្សនៃសមាគមអាតហុកខេត្តសៀមរាបលោកច័ន្ទចម្រើនមានប្រសាសន៍ថាការអភិវឌ្ឍនៅតំបន់ណាមួយដែលប៉ះពាល់ដល់សេដ្ឋកិច្ចពលរដ្ឋរដ្ឋាភិបាលត្រូវផ្ដល់សំណងសមរម្យតាមភាពជាក់ស្ដែងតាមផ្លូវច្បាប់លោកបន្តថាបើការអភិវឌ្ឍធ្វើឲ្យពលរដ្ឋទឹកភ្នែកនោះជាការរំលោភសិទ្ធិពលរដ្ឋនិងកាន់តែធ្វើឲ្យពួកគាត់ជំពាក់បំណុលកាន់តែច្រើន បតាមអភិបាលស្រុកពួកឲ្យដឹងថាផ្លូវដើរកងកម្លាំងវិស្វកម្មពង្រីកបន្ថែមនោះមានទទឹង6ម៉ែត្រលើផ្លូវចាស់និងមានបណ្ដោយប្រហែលជាង3គីឡូម៉ែត្រខ្ញុំបូសវី VOD រាយការណ៍ពីខេត្តសៀមរាបក្រសួងការបរទេសកម្ពុជាបានហៅការលើកឡើងរបស់ក្រុមសមាជិកសហភាពអាស៊ានដើម្បីសិទ្ធិមនុស្សថាមានចេតនាទុច្ចរិតបន្ទាប់ពីអង្គការនេះបានវាយតម្លាយទាបចំពោះបញ្ហាសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាក្នុងសេចក្តីថ្លែងការណ៍ចេញផ្សាយនៅថ្ងៃពុធទី22មិនិនាក្រសួងការបរទេសកម្ពុជាបានហៅរបាយការណ៍របស់ក្រុមសមាជិកសហភាពអាស៊ានដើម្បីសិទ្ធិមនុស្សថាមានទស្សនៈចង្អៀតចង្អល់និងខ
ពីគណៈបកនយោបាយដែលមានភាពចម្រូងចម្រាសមុនការបោះឆ្នោតមកដល់អង្គការនេះចាត់ទុកថាស្ថានភាពបែបនេះគឺធ្វើឲ្យប៉ះពាល់ដល់ស្ថាប័នស្នូលរបស់ជាតិនិងលទ្ធិប្រជាធិបតេយ្យដ៏ផុយស្រួយរបស់កម្ពុជាដោយថាអាចនឹងនាំកម្ពុជាទៅរកការលើកលែងបែបផ្តាច់ការបើមិនមានកិច្ចអន្តរាគមន៍ពីអន្តរជាតិនោះទេ ប៉ុន្តែក្រសួងការបរទេសបានចានចោលការលើកឡើងនេះដោយហៅរបាយការណ៍អង្គការនេះថាជាការវាយតម្លៃខ្មៅងងឹតគ្មានមូលដ្ឋានត្រឹមត្រូវនិងថាអង្គការនេះជាក្រុមតូចតាចនិងពុំត្រូវបានទទួលស្គាល់ជាអង្គភាពរបស់អាស៊ានោះទេ កម្ពុជាថាមានតែគណៈកម្មការអន្តរដ្ឋាភិបាលអាស៊ានដែលពីសិទ្ធិមនុស្សប៉ុណ្ណោះដែលជាអង្គការផ្លូវការមានតួនាទីដោះស្រាយបញ្ហាសិទ្ធិមនុស្សនៅក្នុងបណ្ដាប្រទេសសមាជិកអាស៊ានក្រសួងការបរទេសថាការលើកឡើងរបស់អង្គការនេះកំពុងរំលោភគោលការណ៍អាស៊ានដែលហាមមិនឲ្យជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់រដ្ឋជាសមាជិកអាស៊ាន លោកនាយករដ្ឋមន្ត្រីបានស្វែងរកកិច្ចអន្តរាគមន៍ជាថ្មីពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីសុំឲ្យដោះលែងតំណែងរបស់ពួកគេគឺអ្នកស្រីតេបនីនៅពេលបន់ចូលឆ្នាំថ្មីខាងមុខតំណាងសហគមន៍បង្កក់អ្នកស្រីបៅសុភាប្រាប់អ្នកសារព័ត៌មានបន្ទាប់ពីដាក់ញត្តិថាពួកគាត់បានដាក់ញត្តិមកខុសតកាឡៃលោកនាយករដ្ឋមន្ត្រីដោយសារលោកនាយករដ្ឋមន្ត្រីមានអំណាចជាស្ថាប័នផ្សេងៗដែលពួកគេថាអាចជួយឲ្យអ្នកស្រីតេ
ខតកាឡៃលោកនាយរដ្ឋមន្ត្រីដើម្បីសូមឲ្យដោះលែងអ្នកស្រីទេវនីមន្ត្រីខតកាឡៃលោកនាយរដ្ឋមន្ត្រីគឺលោកកុងចម្រើនដែលបានមកទទួលញត្តិពីអ្នកភូមិបានលើកឡើងថាលោកនាយរដ្ឋមន្ត្រីអាចស្នើឲ្យលើកលែងទោសបានតើតែសារក្រមតុលាការចូលជាស្ថាពរសាលាដំបងរាជធានីភ្នំពេញបានប្រន់ទាទោសអ្នកស្រីទេវនីដាក់ពន្ធនាគារ 6 ខែដោយចោទពីបទចេរប្រមាថនិងប្រឆាំងអាជ្ញាធរសាលារាជធានីភ្នំពេញកាលពីចុងឆ្នាំ 2011ប៉ុន្តែតុលាការ ទើបតែកាត់ទោសសកម្មជនដីធ្លីរូបនេះបន្ថែមមួយករណីទៀតដាក់ពន្ធនាគារ 2 ឆ្នាំកន្លះដោយចោទថាបានប្រើហិង្សាលើក្រុមសន្តិសុខខណ្ឌដូនពេញព័ត៌មានជាតិនៅពេលនេះចប់តែប៉ុណ្ណេះ VOD ព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកពៅមេតា
ព័ត៌មានអន្តរជាតិជុំវិញការចោទប្រកាន់រឿងអាស្រូវគ្រួសារលោកនាយករដ្ឋមន្ត្រីជប៉ុនទៅនឹងសាលារៀនមួយនៅភូមិខាងលិចនៃប្រទេសនាយកសាលាដែលមានរឿងអាស្រូវពាក់ព័ន្ធទៅនឹងបញ្ហានយោបាយនៅជប៉ុនបានថ្លែងប្រាប់ការប្រជុំសភានៅថ្ងៃប្រហែលនេះថាលោកធ្លាប់បានទទួលលុយដែលបរិច្ចាគចំនួន 1 លានយេនពីភរិយារបស់នាយករដ្ឋមន្ត្រីក្នុងនាមជានាយករដ្ឋមន្ត្រីកាលពីឆ្នាំ 2015 ភាពជំរងចម្រាស់រឿងអាស្រូវនយោបាយរបស់នាយករដ្ឋមន្ត្រីជប៉ុនគឺបានផ្ទុះឡើងជជែកគ្នានៅក្នុងសភានៅថ្ងៃនេះប៉ុន្តែលោកអាបេជានាយករដ្ឋមន្ត្រីបានថ្លែងថាភរិយានិងរូបលោកផ្ទាល់មិនជាប់ពាក់ព័ន្ធទៅក្នុងការជួយនានាដល់សាលារៀនមួយនោះនោះទេសាលារៀននោះឈ្មោះមូរីតូមូសហ្កាខឿនស្ថិតនៅក្នុងក្រុងអូសាការនៅភូមិខាងលិចនៃប្រទេសជប៉ុន លោកអាបេបានច្រានចោលការចោទប្រកាន់របស់លោកយ៉ាស៊ូនូរីដែលបានថ្លែងថាលោកអាបេគួរតែចុះចេញពីតំណែងជាប្រមុខរដ្ឋាភិបាលដោយសារភរិយារបស់លោកបានផ្ដោតលុយនោះភរិយារបស់លោកអាបេគឺលោកស្រីអាគីដំបងឡើយត្រូវបានគេដាក់ឲ្យធ្វើជាប្រធានកិត្តិយសនៃសាលារៀននោះដែលនឹងគ្រោងបើកដំណើរការជាផ្លូវការនៅខែមេសាខាងមុខដែលផ្ដោតទៅលើសិល្បៈនិងវប្បធម៌ជប៉ុនបន្ទាប់មកទៀត លោកស្រីបានប្រកាសលាឈប់មិនទំនាក់ទំនងទៀតទេក្រោយពេលដែលបែករឿងអាស្រូវចោទប្រកាន់ថាសាលារៀននោះបានយករូបភាពថ្នាក់ដឹកនាំទៅប្រកបមុខរបរជាលក្ខណៈឯកជនព័ត៌មានអន្តរជាតិមួយទៀតពីសហរដ្ឋអាមេរិកជុំវិញគោលនយោបាយថែទាំសុខភាពរបស់ប្រធានាធិបតីថ្មីប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំបានប្រឹងប្រែងក្នុងការចរចាឲ្យសមាជិកសភាបោះឆ្នោតគាំទ្រ លើគោលនយោបាយថែទាំសុខភាពរបស់លោកដែលធ្វើកំណែទម្រង់ផ្លាស់ប្តូរគោលនយោបាយរបស់មេដឹកនាំមុនគឺលោកអូបាម៉ាលោកត្រាំបានបញ្ចុះបញ្ចូលសមាជិកសភាកាលពីម្សិលមិញសម្រាប់ការបោះឆ្នោតនៅក្នុងសភានៅថ្ងៃនេះដើម្បីសម្រេចលើភាពស្របច្បាប់នៃគោលនយោបាយថែទាំសុខភាពរបស់លោកនេះបើតាមទីភ្នាក់ងារសារព័ត៌មាន AFP គណៈបកសាធារណរដ្ឋមានសម្លេងគ្រប់ដណ្ដប់លើសលុបនៅក្នុងសភា ចំណែកគណៈបកប្រជាធិបតេយ្យដែលមានសម្លេងតិចនោះនឹងជំទាស់ទៅនឹងគម្រោងនេះក្នុងការជួបប្រជុំរបស់លោកត្រាំកាលពីម្សិលមិញគឺផ្ដោតសំខាន់ទៅលើគោលនយោបាយថែទាំសុខភាពដែលគេហៅថា Drum Care គណៈបកប្រជាធិបតេយ្យជាគណៈបកដែលមានសម្លេងភាគតិចនៅក្នុងសភាបានត្រៀមបោះឆ្នោតប្រឆាំងចំណែកមេដឹកនាំគណៈបកសាធារណរដ្ឋបានព្យាយាមបញ្ចុះបញ្ចូលសមាជិករបស់ខ្លួន ឲ្យបោះឆ្នោតគាំទ្រទៅលើគោលនយោបាយថែទាំសុខភាពរបស់លោកត្រាំចំណែកព័ត៌មានអន្តរជាតិចុងក្រោយទាក់ទងទៅនឹងការវាយប្រហារមួយបានផ្ទុះឡើងនៅជិតសភារបស់អង់គ្លេសយ៉ាងហោចណាស់មនុស្សចំនួន4នាក់បានស្លាប់និង42នាក់ផ្សេងទៀតបានរងរបួសនៅក្នុងហេតុការណ៍នៃការវាយប្រហារទាំងកណ្ដាលថ្ងៃមួយនៅក្បែរសភារបស់អង់គ្លេសនៃទីក្រុងឡុងកាលពីថ្ងៃពុធម្សិលមិញនគរបាលបានសន្និដ្ឋានជាជំហានដំបូងថា ហេតុការណ៍នេះបានកើតឡើងដោយក្រុមភេរវកម្មអ៊ីស្លាមដែលកើតឡើងនៅក្នុងទីក្រុងឡុងកាលពីថ្ងៃពុធម្សិលមិញនេះរបាយការណ៍របស់សមត្ថកិច្ចអង់គ្លេសបានបញ្ជាក់ថាក្នុងចំណោមមនុស្ស4នាក់ដែលស្លាប់នោះគឺមានម្នាក់ជាជនសង្ស័យដែលបង្កហេតុចំណែកម្នាក់ទៀតជានគរបាលនិងពីរនាក់ទៀតជាជនស៊ីវិលនេះបើតាមសារព័ត៌មានឆាណែល New Asia នគរបាលកំពុងតែបន្តស្វែងរកអ្នកពាក់ព័ន្ធផ្សេងទៀតប៉ុន្តែ ក្នុងការធ្វើសកម្មភាពនោះគឺធ្វើឡើងដោយមនុស្សតែម្នាក់គត់ដែលដំបងឡើយគេបានបើករថយន្តបុកមនុស្សនិងបន្តមកទៀតបានដកកំបិតចាក់នគរបាលម្នាក់ដែលយាមល្បាតនៅទីនោះបណ្ដាលឲ្យស្លាប់ក្រោយហេតុការណ៍នៃការវាយប្រហារកើតឡើងសភាអង់គ្លេសក៏បានសម្រេចបិទទ្វារនៃការពិភាក្សានោះជាបន្តអាសន្ន www.vodhotnews.com បានលោកនាងស្ដាប់ជាទីមេត្រីព័ត៌មានពេលថ្ងៃត្រង់របស់ VOD ដែលបានផ្សាយជូនលោកនាងស្ដាប់ស្រាប់តែប៉ុណ្ណេះ សូមលោកលេនៀងរងចាំស្ដាប់ព័ត៌មានខ្លីជារៀងរាល់ម៉ោងនិងព័ត៌មានពេលល្ងាចរបស់ VOD ខ្ញុំបាទពេជ្រចម្រុង
รวมเทียงสหการใดเทียงอ๋อส้มออกคุณส้มจุ่มเรียบเรีย